នេះខែពពាយចេញផ្លែបងប្អូនរួមទៅពពាយនេះគេដុះមកឯងថ្ងៃនេះគឺខ្ញុំមកមើលកន្លែងដែលខ្ញុំទុកចោលគេថារវល់ភ្លេចខ្លួនស្រាប់មកនឹកឃើញភាសាទៀតកន្លែងដែលធ្លាប់ស្រស់ស្អាតបំប្រងអីចឹងមកខ្លាយជាព្រៃអស់ហើយបងប្អូនមួយដើមនេះគេថាអីគេដើមជាក្រាញ់តាមពិតមែនទេបងប្អូនខ្លះគាត់ច្រឡំថាជាក្រាញ់តាមពិតអាហ្នឹងកាក់ហុងស៊ុយគេឈ្មោះគេនិយាយទៅទីតាំងកន្លែងហ្នឹងគឺខ្ញុំធ្លាប់ដាំបន្លែនិយាយទៅខ្ញុំដាំបន្លែបានស្អាតណាស់ស្រស់បំប្រងនិយាយទៅហើយកន្លែងហ្នឹងគឺទូចបងប្អូនតែជំនាន់ហ្នឹងខ្ញុំ stress ខ្ញុំអត់ដឹងធ្វើអីខ្ញុំមកដាំបន្លែដាំអីលេងប៉ុន្តែដាំបានល្អមែនថ្ងៃនេះតនេនឹកឃើញមកមើលកន្លែងខ្លួនឯងធ្លាប់ដាំហ្នឹងបងប្អូនហើយសិតតែព្រៃរវល់ភ្លេចខ្លួនមកផ្លែតសោះណាព្រៃខ្ញុំឥឡូវកំពុងគិតថាចង់មករៀបចំដាំវិញមួយពេលហ្នឹងខ្ញុំដាំបន្លែបានល្អបងប្អូននិយាយរួមខ្ញុំដាំសឹងតែគ្រប់មានទ្រាប់មានតែសក់មានប៉េងប៉ោះគ្រាន់តែសក់អីដាំអត់បានល្អស្លាប់តែខ្ញុំដាំបានល្អមែនទេអីហ្នឹងនិយាយរួមទៅខ្ញុំ stress ដោយសារខ្ញុំរស់ស៊ីគេបោកប្រាស់ច្រើនបងប្អូនអស់រាប់ម៉ឺនដោយសារគេហៅគេការជួយគេហ្នឹងតែពេលឥឡូវខ្ញុំរៀងមែនតាខ្ញុំរៀងពេលខ្លះឃើញអ្នកណាមុខសញ្ញាមកដែរគឺខ្ញុំលែងចង់ពាក់ព័ន្ធជាមួយអ្នកណាទាំងអស់មកដោយសារយើងមានបទពិសោធន៍ណាបងប្អូនវិញការហ្នឹងគឺខ្ញុំនៅតែកន្លែងហ្នឹងមួយថ្ងៃខ្ញុំនៅតែកន្លែងបន្លែហ្នឹងឯងហើយនេះមកមើលឃើញមានអានោះមានអីដុះហ្នឹងគេគ្រាប់ឈូសដុះណាបងប្អូនតែខ្ញុំជឿលើអំពើល្អបងប្អូនទេវតាបិទផ្លូវមនុស្សល្អមែនពាក្យគេថាដើរតាមផ្លូវគង់ប្រទេសឯកម្ដុំហើយនេះបន្លែដែលខ្ញុំដាំបានហ្នឹងបងប្អូននិយាយទៅសាឡាត់នេះអីគឺដាំបានល្អហ្មងហើយខ្ញុំនៅតែកន្លែងហ្នឹងដោយសារពេលហ្នឹងគឺ stress ឡើងលេងចង់ជួបមនុស្សហើយនៅតែកន្លែងបន្លែហ្នឹងឯង